ក្នុងសារជាសម្លេងនៅរុស្ស៊ីថ្ងៃទី6ខែឧសភានេះសម្ដេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសណែនាំទៅដល់អភិបាលខេត្តទាំងអស់ឲ្យលុបចោលនូវការបំរាមដែលបានតម្រូវឲ្យប្រជាពលរដ្ឋចូលខេត្តរបស់ខ្លួនត្រូវធ្វើចតឡ័យសាក់រយៈពេល14ថ្ងៃតាមសម្ដេចតេជោការតម្រូវឲ្យធ្វើចតឡ័យសាក់នេះគឺស្មើទៅនឹងការបិទខេត្តឡើងវិញសម្ដេចតេជោហ៊ុនសែនបានលើកឡើងថាការធ្វើចតឡ័យសាក់ត្រូវធ្វើឡើងតែទៅលើអ្នកសង្ស័យមិនមែនធ្វើឡើងទៅលើប្រជាពលរដ្ឋទូទៅនោះទេដូច្នេះអភិបាលខេត្តត្រូវកែសម្រួលសេចក្តីសម្រេចរបស់ខ្លួនជាបន្ទាន់កុំឲ្យធ្វើចតឡ័យសាក់ទៅលើមនុស្សទូទៅការកែសម្រួលនេះគឺដើម្បីឲ្យប្រជាពលរដ្ឋអាចធ្វើដំណើរបាននៅទូទាំងប្រទេសបន្ទាប់ពីមានការបិទគប់អរិយពេល3សប្តាហ៍កន្លងមកសម្ដេចតេជោហ៊ុនសែនក៏បានគូបញ្ជាក់ថាសម្ដេចគ្រប់គ្រងឲ្យអនុវត្តនៅវិធានការទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19 តែត្រូវអនុវត្តនៅវិធានការមើងម៉ាត់ហើយទន់ភ្លន់ដូចជានៅរាជធានីភ្នំពេញនិងខេត្តព្រះសីហនុគឺបិទគប់នៅតែតំបន់ដែលមានការឆ្លងរាលដាលជំងឺ COVID-19 រួមទាំងការត្រួតពិនិត្យតាមវិធានសុខាភិបាលនៅក្នុងសេចក្តីណែនាំនោះសម្ដេចតេជោហ៊ុនសែនបានលើកឡើងចំចំទៅលើវិធានការរបស់ខេត្តព្រៃវែងនិងខេត្តត្បូងឃ្មុំដែលតម្រូវឲ្យប្រជាពលរដ្ឋដែលចូលនៅក្នុងខេត្តទាំងនេះត្រូវធ្វើចតឡ័យសាក់រយៈពេល14ថ្ងៃដូច្នេះសម្ដេចបានណែនាំឲ្យកែសម្រួលហើយបើកឲ្យប្រជាពលរដ្ឋអាចធ្វើដំណើរធម្មតានិងត្រូវធ្វើចតឡ័យសាក់តែលើអ្នកដែលសង្ស័យតែប៉ុណ្ណោះ